មួយយប់ជាង2000ដុល្លារមានអីពិសេសខ្លះនៅទីនេះនេះគឺជារីសតលំដាប់ហាយដោយទៅនឹងកោះសង្សាដែរហើយតម្លៃវិឡានៅទីនេះវិញគឺចាប់ពី500ដុល្លាររហូតទៅដល់ជាង2000ដុល្លារក្នុងមួយយប់ឯស្ថិតនៅលើកោះឯកជនមួយតារីសតមួយនេះមានអអ្វីពិសេសខ្លះបានជាតម្លៃថ្លៃដល់ថ្នាក់នេះហើយតម្លៃនេះស័កសមទៅនឹងអអ្វីដែលមាននៅលើកោះនេះដែរឬទេតាំងពីខ្ញុំធ្វើផេកដើរលេងផិតហ្វាស៊ីត្រីបជាង5ឆ្នាំមកនេះហ៎ខ្ញុំបានទៅរីវយូរីសតមិនទឹកជាង30កន្លែង places at កោប៊ីគ្នាតែនេះជិះលើកដំបងដែលខ្ញុំបានមកលេងនៅរីសតលំដាប់ហាយ1ដែលស្ថិតនៅលើកោះតលតឯង Full Moon Resort ស្ថិតនៅលើកោះ1នៃកោះអំពិលដែលគេហៅថាកោះអំពិលកណ្ដាលដែលមានកោះពីរទៀតនៅអមសងខាងដែលមានឈ្មោះថាកោះអំពិលធំនិងកោះអំពិលតូចរីសតនេះជាប្រភេទរីសតឯកជនមួយដែលມັນងាយបើកឲ្យអ្នកមកលេងច្រើនទេដោយសារតែគេចង់រកសានឯកជនភាពដល់ភ្នៀវដែលបានមកស្នាក់នៅទីនេះតែថ្ងៃនេះខ្ញុំមានឱកាសដ៏កម្រមួយដែលបានមកលេងនៅរីសតនេះហើយស្នាក់នៅធ្វើវីដេអូនៅ កន្លែងនេះកន្លែងនេះដែរ Fantasy Trip បានជ្រើសរើស Full Moon Resort ជាកន្លែងហាណនមនសម្រាប់ថ្ងៃពិសេសរបស់ពួកយើង Full Moon Island Resort មានទីតាំងដ៏ល្អអស្ចារ្យទេសភាពស្អាតខ្លាំងឆ្នេរខ្សាច់សរកបោះទឹកថ្លាមើលឃើញដល់ប្រកាថ្មบ่បានមកលេងផ្ទាល់ដល់តើមានអារម្មណ៍ថាខ្លួនឯងដូចនៅក្នុងសមុទ្រអញ្ចឹងហើយចង់ស្រាក់នៅមួយខែក៏អត់ធុញដែរដល់បីមកលេង Resort នេះយើងត្រូវជិះមកផែក៏ស្ដាច់រុញហើយខារីសលក៏ជិះ Speedboat មកយកយើងទៅដល់ចំណាយពេជិះតែ10ទៅ15នាទីប៉ុណ្ណោះពីផែ Full Moon Resort ជា Private Resort មួយដែល ទីតាំងស្ថិតនៅចិត្តកោស្ដាច់ហើយទើបតែបើដើមឆ្នាំ24នេះឯងដូច្នេះក៏អត់សើមមានឯស្គតដែរនៅទីនេះគឺស្កប់ស្ងាត់ខ្លាំងហើយមានតែវិឡាតិចតួចសម្រាប់ទទួលភ្ញៀវដែលវិឡាទាំងនេះគឺព័ទ្ធនៅជុំវិញកោតែម្ដងវាស័កសមបំផត់សម្រាប់អ្នកដែលចូលចិត្តបែប ទេសភាពកន្លែងចង់តែគេនៅមាត់សម្មត់ដ៏សម្ឡេងទឹករលកហើយតួបាននៅភាពស្ងប់ស្ងាត់លក្ខណៈឯកជនភាពជាពិសេសគឺចូលចិត្តបែបធម្មជាតិអ្នកមកលេងនៅលើកោះនេះគឺនឹងទទួលបាននូវអារម្មណ៍ស្រស់ស្រាយជាមួយនឹងធនធានធម្មជាតិដ៏សម្បូរបែបមានផ្កាថ្មពោតចុំវិញកោះដែលបានបន្ថែបំពិននៅក្នុងក្របជ្រុងជ្រោយនៃកោះឲ្យមានសម្រស់កាន់តែស្រស់ស្អាតមួយកម្រិតទៀតអ្វីបាទកោះនេះទូចមែនប៉ុន្តែក៏មានស្នេខសាច់សល្អស្អាតមួយដែរហើយយើងក៏អាចរីទីជាមួយនឹងការដើរលេងកម្សាន្តថតរូបជាពិសេសនោះគឺរៀបចំរ៉ូមែនទិកបានណាស់ ព្រឹកក៏រៀបចំកម្មវិធីសំរៀបការជាមួយនឹងដៃគូនុមត់ឆ្នេះនេះតាំងតើល្អអត់ខុសតែម្ដងអ្នកទាំងអស់គ្នានឹងទទួលបាននៅអរងផ្លែកជាមួយនឹងទឹកសម្បត្តិដ៏ថ្លាឆ្វង់បូករួមជាមួយនឹងទូកដែលថ្លាបែបនេះទៀតដូច្នេះយើងក៏អាយជីវាលេងកំសាន្ដមើលផ្កាថ្មបានយ៉ាងស្រួលនិយាយទៅមើលឃើញដល់បាត់ទឹកតែម្ដងបានញ៉ៃពីសម្រស់នៅថ្ងៃលើកនៅទីនេះវិញគឺស្អាតខ្លាំងដែរពួកញោមបានមកអង្គុយលេងមើលថ្ងៃលើកនៅលើស្ពានថ្មដ៏វែងមួយទៀតដែលវាបានតបជោគគ្នាទៅនឹងកោះ ហើយរកការឆ្លាក់នៅខារីសតបានបុករួមជាមួយនឹងអាហារប៉េប្រិតនិងការធ្វើដំណើពីផែមកកានរីសតអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចំណបងចង់មកស្នាក់នៅសូមទំនាក់ទំនងមកកានភេក Four Moon Island Resort បានឬទាក់ទងតាមលេខទូរស័ព្ទដែលមាននៅខាងលើនេះសម្រាប់ទីតាំងក៏គឺស្ថិតនៅកោះអំពិលឃុំកោះស្ដាច់ស្រុករីសាកោះខេត្តកោះកងដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាឃើញទិដ្ឋភាពស្អាតស្អាតបែបនេះកុំច្រឡំថានៅសក្កេគឺនៅខ្មែរយើងក៏មានរីសតលំដាប់មិនចាញ់ប្រទេសគេដែរហើយយើងក៏មានកន្លែងស្អាតស្ គេស្អាតបែបគេនៅស្រុកខ្មែរគឺស្អាតបែបខ្មែរសម្រាប់ពួកញោមពួកញោមនឹងព្យាយាមសបស្អាងកន្លែងទេសចរណ៍នៅក្នុងស្រុកដែរស្អាតស្អាតផ្សេងៗទៀតទៅកាន់អ្នកទាំងអស់គ្នាឲ្យបានស្គាល់កាន់តែច្រើនឡើងច្រើនឡើងដើម្បីចូលរួមទៅដល់វិស័យទេសចរណ៍នៅក្នុងស្រុករបស់យើងជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះរហូតដល់ចប់ឥឡូវសូមអ្នកទាំងអស់គ្នាជួយ mention មិត្តភក្តិអ្នកទាំងអស់គ្នាហើយសូមជួយ comment រូបបែបដូចនៅខាងក្រោមវីដេអូនេះនឹងជួយ like និង share វីដេអូនេះ